កីឡាករពីបាក់បាក់កែងពីក្រុមបាក់ក្រុមក្រុមបាក់កែងពីបាក់ពី Round 1. បាទអរគុណច្រើនបាទក្រុមតែស្នូជួងបានរលីឡើងព្រាមបាទប្រាក់រង្វាន់ជូនលោកគ្រូឲ្យសំណាងក៏មានផ្លែបាទក្នុងនោះក៏វត្តមានគណៈធិបតីលោកធម្មជូនលោកគ្រូឲ្យសំណាង1លានរៀលអាយយបាទ1លានរៀលដើម្បីជាការលើកទឹកចិត្តជូនលោកគ្រូឲ្យសំណាងបាទប្រកួតចុងក្រោយបាទឈ្នះកីឡាករចិនអ្នកស្នាមមួយអ្នកហៅថាបុរស46ឆ្នាំណាបាទអាចចូលដែរកងស្នាមមួយអ្នកគ្រូឲ្យសំណាងគាត់ហើយដាក់គុំអាពេចគុំអាពេចមើលគ្រូគ្រូតអញ្ចឹងគ្រូតអញ្ចឹងបាទដើរចូលតិចតិចបាទចាក់ជើងក្រោមបាទកីឡាករតនេះយ៉ាងណានេះក៏ធ្លាប់មកប្រកួតនៅប្រទេសកម្ពុជាក៏រប៉ះធំជាងចឹងគេថាអឺសិតតែអ្នកល្អល្អដូចគ្នាបាទកំពុងតែកម្មាំកម្មាំបាទឌឺតងហៅថាស្នៀតស្នៀតក្នុងការបំផុសស្មារតីបាទលោកកំណត់ដៃស្ដាំរបស់លោកគ្រូឲ្យសំណាងបាទឥឡូវនេះគាត់ជាកីឡាករសូមឲ្យតែកីឡាករឡៅសំណាងសូមចុះបាទញាក់តែចាក់ជើងក្រោមស្ដាំរបស់ឡៅសំណាង បាទកូនស្ដាំចាប់ជើងបានពីមយូម្ចាស់អង្គបាទកីឡាករមកពីប្រទេសមីយ៉ាន់ម៉ាបាទអ្នកបន្តិចសិនបាទអ្នកបន្តិចសិនដើរចូលអកំពុងតែនៅត្រង់រៀងខ្លួនបាទគេហៅថារៀងចិត្តចង់ប្រយ័ត្នប្រយែងយល់តែខំចាំរៀបបងប្អូនទៅធ្លាប់ទឹកឯងបាទមកចូលថ្ងៃអាចនឹងគ្រោះថ្នាក់អាយ៉ាទៅទៅតមកម្នាក់តលើម្នាក់តក្រោមបាទម្នាក់តលើម្នាក់តក្រោមការចូលពីព្រលឡៅសំណាងបាទកំពុងតែចកោមខ្នងទៅទៅទៅទឹកស្ដាំមួយលឹកណែដែលគេហៅថាបាទពីសង្វៀនរបស់គ្រុឌពុទ្ធខ្មែរគឺថែចាស់បង្កើតថ្មីបាទឲ្យតែមានគុណភាពមានកម្លាំងប្រកួតបាទគឺថាក្មេងទៅដល់ការចាស់ទៅដល់ការដូចគ្នាបាទអ្នកឆ្វេងមួយសិនបាទធាក់ស្ដាំបាទជើងក្រោមបាទចាំមើលថាតើលោកគ្រូឡៅសំណាងបាទឆ្វេងចាស់កាន់ទៅហើយបាទឬក៏រលកក្រោយច្រាំងរលកមុខណោះបាទជាយាមបាទធាក់មួយសិនពីប្រជុំម្ចាស់អង្គធាក់តូចឆ្វេងបាទរំលងផុតទៅអស់2នាទីម្សិល1នាទីតផ្លូវក្នុងមួយរបស់ឡៅសំណាងចាក់ជើងក្រោមឡៅសំណាងដែរលោកគ្រូឡៅសំណាងថាថាមកមែនមកមកប្រកួតទៀតប្រកួតទៀតឡើយប្រកួតមិនថយបាទតែគេថយតាមបច្ចេកទេសទេបាទធាក់តូរបស់មយូម្ចាស់អង្គដែរបាទញាក់មួយដៃឆ្វេងស្ដាំរបស់ឡៅសំណាងបាទកណ្ដាប់ដៃឆ្វេងបាទទល់ទល់កណ្ដាប់ដៃឆ្វេងស្ដាំបាទហើយថាកីឡាឲ្យតែវឹកហាត់ដប់ដល់វឹកហាត់ជងលំតវ័យត្រង់តែជាទូរលេខទេបាទញាក់មួយតស្ដាំបាទដល់ចូលទៅបន្តទៀតបាទសំខាន់គឺក្រុមឡៅសំណាងវឹកហាត់ហើយញ៉ាំជាមួយទឹកកសាបណ្ឌិត VIP រាល់ថ្ងៃបាទតែសុខភាពល្អមែនទែនបាទសាច់ឈាមក៏ស្រស់ថ្លាទៀតបាទលោកឆ្វេងបាទចាក់ជើងក្រោមបាទតស្ដាំបាទមកជួបយ៉ាងអង្គក៏អត់ទាន់ហ៊ានកញ្ជ្រោលដែរកីឡាករភូមិរូបនេះបាទសម្លឹងមើលមុខនេះវត្តណាស់ដៃស្ដាំមួយបាទទល់ទល់បាទទល់ឆ្វេងមួយពីឡៅសំណាងបាទមកជួបយ៉ាងអង្គកំពុងតែសម្លឹងកំពុងតែលោតចូលឡើងបន្តិចចុងតែឲ្យសល់10នាទីបាទបញ្ចេញស្នៀតជាបន្តទៀតបាទចាក់ជើងក្រោមចាក់ជើងក្រោមទល់តែដៃស្ដាំតទល់ស្ដាំលុកអាចយបាទទីនេះលុក ចុះទឹកទី1 End of round 2. បាទការប្រកួតជើងចូលដល់ទឹកទី2ជាបន្តទៀតវត្តមានគណៈធិបតីលោកឧបត្ថម្ភបន្ថែមជូនលោកគ្រូឲ្យសំណាងថវិកា1លានរៀលបាទអរគុណច្រើនហើយបាទវត្តមានបាទគឺបាទអាដាមឧត្តមសេនីយ៍ត្រីសសវឿនមេបញ្ជាការកងរាជអាវុធហត្ថខេត្តរតនគិរីឧបត្ថម្ភដល់លោកគ្រូឡសំណាងថវិកា20ម៉ឺនរៀល បាទអរគុណច្រើនយើងមកបន្តទស្សនាការប្រកួតជាបន្តទៀតនៅលើសង្វៀនបាទគឺការ៉ាត់មង្គលខៀវអង្គបាទយ៉ាងបន្តិចតឆ្វេងពីគ្រូឡងសំណាងដល់ចូលទៅវិញពីគណៈកងមង្គលខៀវនេះជាមកបាទដែលផាសេដូចគ្នាដល់ចូលបាទចាក់គ្រីជាបន្តទៀតបាទកង់តូចបាទតែយើងមកចុះបាទការថែរក្សាខ្លួនបានបាទគឺសាច់សាណាលោកគ្រូឡងសំណាងបាទខ្លះចាស់ដូចគ្នាបាទអ្នកទាំងនេះត្រូវបាទជួបគ្នានៅទឹកដីខេត្តរតនគិរីឆ្វេងអត់ដល់កណ្ដាលទៀតចូលឆ្វេងមួយពីគណៈកងមង្គលខៀវវីបាទលោកឆ្វេងជាបន្តទៀតដល់ចូលវិញតាមបាទលោកគ្រូក៏បន្ថយដែរចូលដៃក៏តបកាប់ចូលជើងក្រោយពីលោកគ្រូឡងសំណាងថយបន្តិចបាទបាទចង្វាក់ការវាយគាត់ចេញក៏ស្អាតចូលក៏ស្អាតបាទចេញទៅខាងចូលក៏ច្បាស់បាទដល់ចូលពេញដល់ពីលោកគ្រូឡងសំណាងលោកមកដល់ឆ្វេងជាបន្តទៀតចាក់ទៅក៏ឆ្វេងកាត់លោកគ្រូឡងសំណាងសល់មកវិញពីគណៈកងពីបាទបាត់កែងពីក្រុមបាទក្រុមក្រុមបាត់កែងពីបាទពីគ្រូឡងសំណាងបាទសូមសំឡេងហោខ្លាំងខ្លាំងមកដល់គ្នាបាទអូបាទមើលចោះវៃមិនពេកទេបាទឆ្លងកាត់បាទ ថាពីចំនួន3ចំនួនដែរជាមួយគុនខ្មែរបាទតាំងពីវាយខ្លួនឯងរហូតដល់ជាគ្រូបង្វឹករហូតដល់បានស្លាប់ដោយមានការឧបត្ថម្ភពីក្រុមហ៊ុនមន្តរពលវិញផងនោះក៏ប៉ុន្តែការប្រកួតបាច់ស្នេហ៍តែច្បាស់គាត់ស្ដាប់ពីលោកគ្រូឡងសំណាងរួចចេញទៅសិនហើយក៏ហក់ជង្គង់ហោះបាក់ជង្គង់ជួយពីគ្រូឡងសំណាងចូលចាក់គ្រាខាងក្នុងរូបបានទេបាទអត់រកកែទេចាក់ជង្គង់ជួយគឺលុះសោតែជ្រុចទីមកខាងជង្គង់ជួយគឺទៅទៀតរញចេញរញចេញអាយ៉ារៀងដូចជាប្រែទឹកមុខបន្តិចបាទដល់ចូលបុកក៏ដូចកែជួយឬក៏កែសប្ររៀងពីលោកគ្រូឡងសំណាងតដៃជង្គង់ទៀតនឹងអាចចេញក្បាច់ចេញឈ្នះមុំទៅតដៃទៅសិនកលោកលោឲ្យក៏ចលោចលោឲ្យក៏ដល់ចូលដល់ចូលស្ដាំអូយគេផុតតែមិនស្រួលទេជួយតាមស្ដាំចូលដល់ទៅពីរដៃចំគាត់ដល់វិញគាត់កាត់គាត់ធ្វើខាងក្រៅដល់សងជួយវិញពីក្រៅក៏មានមកប៉ុន្តែយ៉ាងណាបើគឺសាច់តាំងបើគឺអត់ជាបញ្ហាទេបាទនេះក៏គឺល្អដូចគ្នាបាទនេះគឺជាគំរូសម្រាប់បងប្អូនសម្រាប់យុវជនឆ្នាំក្រោយឃើញថាកីឡានេះអត់អត់សម្រាប់អ្នកណាទេវ័យណាបាទដល់អាយុណាក៏អាចវាយបានដែរក៏អាចដល់ថាត្រង់ត្រាប់ទទួលបានការប្រកួតពីគុនខ្មែរដែរជាពិសេសបាទគឺសវៀនគ្រប់មកដល់ជូនមិនថាតែស្រីចាស់មិនថាតែថ្នាក់នោះទេអត់ដល់ចូលយកឆ្វេងគុំតែទីកែងទៅតាមចេញទៅវិញទឹកស្នាមជាបន្តទៀតពីគ្រូឡាសំណាងបាទតាំងគុំតដៃបន្តិចឆ្វេងជាបន្តទៀតបាទស្នាមទៅជាបន្តទៀតគ្រូឡាសំណាងចាក់ជាមួយសាមវិញពីកីឡាករពីកណ្ដាលចាប់គ្រារលាស់បាទតោសាដូចគ្នាបាទចាក់ជាមួយស្រាប់ពីគ្រូឡាសំណាងខាងឆ្វេងមួយជង្គង់អូយបាទវិញស្អាតយ៉ាងនេះបាទតដៃលោកឆ្វេងបាទតែត្រង់ចំក៏ដែរបាទតដៃក៏ ទឹកទី2 ចាប់ទឹកទី2 បីដែរជាទឹកផ្ដាច់ប្រ final round បាទក្នុងនោះបាទគឺលោកភូខឿអភិបាលនៃគណៈបក្សក្រុមបានលងឧបត្ថម្ភដល់គ្រូឡសំណាងធម្មការ23រៀលបាទអរគុណមកយើងទស្សនាការប្រកួតបាទជាបន្តទៀតបាទហើយបាទក្នុងនោះគឺបាទអាដាមម្ដងស្រីត្រីសៅសវឿនមេវិជាការកងរាជវុធហត្ថខេត្តរតនគិរីក៏បានឧបត្ថម្ភធម្មការលោកគ្រូឡសំណាង20រៀលបាទចំណែកបក្សគណៈធិបតីបាទទាំង4រូបលោកក៏បានឧបត្ថម្ភបន្ថែមជូនដល់លោកគ្រូឡសំណាងធម្មការ1លានរៀលបាទអញ្ចឹងគេថាឲ្យទៅធ្វើបានល្អនៅលើសង្វៀនគ្រប់ទុនខ្មែរគឺតែទទួលបានការបន្តគ្រប់គ្រងលើកទឹកចិត្តបាទអញ្ចឹងសម្រាប់បាច់ជាគំរូទៅដល់គណៈកងផ្សេងផ្សេងបាទមកប្រកួតនៅសង្វៀនគ្រប់តែចេញឲ្យអស់ពីសមត្ថភាពបាទអត់មានលែលែលុំលុំអីទេបាទបាទលោកគ្រូឡសំណាងបាទជាយាមទល់មកទៅទាត់ឆ្វេងពីមួយយម្នាក់អង្គបាទញាក់មួយសិនញាក់មួយសិនអាយ៉ាញាក់ចកែមួយដែរពីបាទឡសំណាងបាទតោស្ដាំបាទយើងឃើញតែរឿងនៅចាំចាំចាំបច្ចេកទេសអាយ៉ាអាយ៉ាប្រាំចកែបាទចកែរ៉ែរហូតណាបាទចកែអូចកែចកែញាក់ស្អាតហើយលោកមូលីកំពុងមានក្រោមដែរចាក់ជើងក្រោមឆ្វេងលុកណាត់ដៃដល់ត្រង់របស់មកយូប្រយ័ត្នអង្គបាទកីឡាករមីយ៉ាម៉ាតោដាក់នេះតស្ដាប់រៀបបាទចាក់ជើងក្រោមគេថាថាចង្វាក់ថាចាស់មានលើមានក្រោមមានលើមានក្រោមបំផុតស្មារតីបាទចូលតស្ដាំត្រង់នេះបាទអត់ដល់ទេបាទប៉ះដៃគ្នាមួយសិនបាទព្យាយាមបាទកំពុងតែប្រកួតនៅក្រោមអាកាសធាតុដែលខ្យល់ត្រជាក់ត្រសៀត្រសៀបាទអ្នកតក្រោមមិនតិចធាក់ចតុលបាទធាក់ក្បាលចតុងពីគ្រូឡៅសំណាងបាទនេះបាទតស្ដាប់មួយទៀតបាទពេលវេលាកម្មការរំកិលថយក្រោយសល់1នាទីកន្លងមកយូរប្រយ័ត្នអង្គក៏ព្យាយាមដើរចូលមកវិញបាទដើរចូលវិញបាទដើរចូលក៏ចេញអវុធមិនសូវបានទេដោយសារតែឡៅសំណាងចិត្តទៅបាទចិត្តទៅបាទអរគុណច្រើនបាទយើងទស្សនាការប្រកួតជាបន្តទៀតបាទអរគុណច្រើនបាទបាទអរគុណបាទក្នុងនោះបាទគឺលោកសែងសំលៀនបាទមន្ត្រីសាធារណការខេត្តរតនគិរីបាទប្រធានមន្ត្រីបាទគឺឧបត្ថម្ភតាមការជួលគ្រូឡៅសំណាងតាមការចំនួន20ម៉ឺនរៀលដែរបាទបាទអរគុណបាទយើងទស្សនាការប្រកួតជាបន្តទៀតបាទកណ្ដាប់ដៃឆ្វេងស្ដាំបាទតល់មួយតល់មួយបាទជាយាមតល់ទៅជាបន្តទៀតអត់ធ្វើឲ្យអត់តន់កែអចិត្តហើយចុងទឹកចុងទឹកហើយបាទចុងទឹកទៅជាបន្តញាក់ញាក់មួយសិនបាទធាក់តបាទធាក់តពីឡៅសំណាងបាទបញ្ជូនយ៉ាងអង្គព្យាយាមដើរចូលប៉ុន្តែចូលដល់ចូលដល់ចូលនេះគឺសំណាងនោះបាទតល់ដៃគ្នាជាប់បាទហើយទៅតល់ដៃធាក់បាទជង្គង់ម្ដងហើយម្ដងទៀតបាទតល់កាច់បបល់បន្តិចបាទហើយថាប្រើបច្ចេកទេសឲ្យចុងទឹកនេះអាចចូលបាទម្ដងដៃគ្នាម្នាក់មួយធៀបបបាយមិញបាទណែ ទឹកទី3 finish final round. Winner is the red corner from Cambodia.